ផៃវណៈថាបើឲ្យមកចាស់វិញថ្ងៃក្រោយតោស៊ីមនុស្សតើនរណាជាអ្នកទទួលខុសត្រូវសូមចម្លាយម្នាក់មួយមកបងប្អូនជាទីគ្រប់ប្របអានលោកផៃវណៈលោកបានលើកឡើងបែបនេះក្រោយពីបងប្អូនមហាជុនមានបំណងចង់ឲ្យប្រកុលសັດតោជូនមកចាស់ដាក់វិញស្រាប់តែលោកផៃវណៈបានធ្វើការຫລាយផ្ទាល់នៅពេលថ្មីថ្មីបញ្ជាក់ចំពោះផ្លូវច្បាប់មួយចំនួន ដែលមានការពិន័យជាអន្តរការចំពោះអ្នកដែលចិញ្ចឹមសัตว์ប្រីជាសัตว์កំររនោះມັນព្រើមតែបំណងមិនអស់ចិត្តលោកក៏បានបង្ហោះនៅលើបណ្ដាញទំនាក់ទំនងសង្គមដែលសុសើជាអាសរដែលបង្ហាញឲ្យឃើញថាបើបលសិនជាតោស៊ីមនុស្សអ្នកណាទទួលខុសត្រូវដែលលោកចង់បានចម្លាយពីបងប្អូនមហាជនទាំងអស់ឲ្យលោកនឹងសូមចម្លាយម្នាក់មួយព្រៀបដូចទៅនឹងចម្លាយដែលបងប្អូនផ្ដាល់ឲ្យចំពោះជនចិត្តចានេះ សោមជំរាបផងណែថាករណីយកតោបាទចាញ់ពីដៃជនជាតិចិននេះធួឲ្យមហាជនអាណិតអាសូរយ៉ាងខ្លាំងជាពិសេសកានតៃអាណិតបំផុតនោះចំពោះសានរហូតដល់ឡៃស៊ីចំណេញដេកយំនឹកម្ចាស់នឹកផ្ទះនឹកមិត្តភ័ក្ដិនឹកសម្លាញ់របស់គេដូចមានជាឆ្កែនិងបាពប៉ែបើសិនជាវាជាសัตว์កាចប្រហែលជាពប៉ែនិងឆ្កែនេះមិនសមតទេបាទនឹងបើយើងនិយាយអំពីការចេះស្ដាយ ប៉ុន្តែយ៉ាងណាក៏ដោយនេះគ្រាន់តែជាសំណួរមួយរបស់លោកប៉ៃវណ្ណាហើយបងប្អូនយល់យ៉ាងណាឆ្លើយយ៉ាងម៉េចគឺអាស្រ័យទៅលើពុកម៉ែបងប្អូនទាំងអស់តែប៉ុណ្ណោះខ្ញុំមិនក៏មិនអាចធ្វើការអត្ថាធិប្បាយបានដែរប៉ុន្តែយើងឃើញចះស្ដែងទាំងអស់គ្នាអ្វីដែលសំខាន់សัตว์នេះគឺជាសัตว์ស៊ីចំណីឆ្អិនជាอาหารមានន័យថាម្ចាស់វាឆ្ងោចហើយឬមួយក៏អង្ហាយទៅវាស៊ី ហើយមិនត្រឹមតែបំណះសត្វនេះគឺនៅភឹកទឹកដោះគោនៅឡៃសត្វនេះមានអាយុ1ឆ្នាំ8ខែហើយសត្វនេះមានប្រវត្តិមកពីប្រទេសអាហ្វ្រិកតាមទីផងលោកផែងវណ្ណចាងវ៉ាងកសែតផែងវណ្ណញូលោកបានលើកឡើងតេតងជាមួយនឹងការចិញ្ចឹមសត្វតោរបស់ជនជាតិចិនដែលត្រូវបានអាជ្ញាធរដកហូតនិងផាពីនៃជាទឹកប្រាក់អន្តរការសំភឹកសន្ធប់រហូតដល់30,000ដុល្លារហើយក៏បានដាក់ជាសំណួរ បាទទៅកាន់អ្នកប្រោរប្រាសបណ្ដាញទំនាក់ទំនងសង្គមចំពោះលោកផៃវណ្ណដែលលោកបានសរសេរនៅក្នុង Facebook របស់លោកថាបាទថ្ងៃក្រោយតោស៊ីមនុស្សតាអ្នកណាទទួលខុសត្រូវសូមចម្លាយម្នាក់មួយនឹងសូមបញ្ជាក់ថាបរិសុទ្ធជនជាតិចិនម្នាក់ដែលចិញ្ចឹមសត្វតោមួយក្បាលដោយខុសច្បាប់នៅក្នុងផ្ទះវិឡាមួយកន្លែងនៅក្នុងភូមិ7សង្កាត់បឹងកេងកងខណ្ឌបឹងកេងកងរាជធានីភ្នំពេញត្រូវបាន រដ្ឋបាលព្រ so, ៃឈើនឹងពិនិត្យទឹកប្រាក់ចំនួន30,000ដុល្លារនឹងកិច្ចសន្យាដើម្បីបញ្ចប់ការចិញ្ចឹមសัตว์ព្រៃជាបន្តបន្តទៀតលោកកែវអូម៉ាលីប្រធានរដ្ឋបាលព្រៃឈើលោកបានបញ្ជាក់ថាដំបងឡាយបរិសុទ្ធចន្ទឆ្នាំនេះគឺបានចិញ្ចឹមសត្វតោនេះនៅក្នុងប្រទេសចន្ទប៉ុន្តែក្រោយពីបរិសុទ្ធចន្ទនេះមកនោះនៅកម្ពុជានោះកែវក៏បាននាំយកសត្វតោមួយក្បាលនេះ មកចិញ្ចឹមដោយមិនបានសុំការអនុញ្ញាតពីរដ្ឋបាលព្រៃឆ្លៃលោកកែវអូម៉ាលីលោកបានរៀបរាប់ដូចនេះថាច្បាប់យើងមានការអឲ្យចិញ្ចឹមតើយើងនឹងមានបែបបົດស្នើសុំនឹងអនុញ្ញាតឲ្យចិញ្ចឹមសัตว์ព្រៃប៉ុន្តែបតា উ ហ្នឹងរឹបអស់ហើយនឹងពីនៃហើយគឺយើងអនុវត្តតាមនឹងបានហើយគឺសัตว์តោនោះត្រូវបានបរិសុទ្ធជនជាតិចិន ពេញមកនៅក្នុងតម្លៃ10,000ដុល្លារនៅក្នុងមួយក្បាលដោយបានដកចង្គមរបស់វាចាញ់សត្វតោនេះគឺមានទម្ងន់រហូតដល់70គីឡូក្រាមនេះគឺជាការអះអាងរបស់អ្នកជំនាញព្រៃឈើតែប៉ុណ្ណោះលោកប្រធានរដ្ឋបាលព្រៃឈើលោកក៏បានអះអាងដូចថាសត្វព្រៃមួយក្បាលនេះគឺត្រូវបានរដ្ឋបាលព្រៃឈើភ្នំពេញនាំយកទៅរស់នៅក្នុងមណ្ឌលថែទាំ នឹងសង្គ្រោះសត្វប្រៃភ្នំតាមៅរួចហើយតែបើយើងតាមអ្នកជំនាញសត្វតោមួយក្បាលនេះគឺប្រភេទមកពីប្រទេសអាហ្វ្រិកក្នុងតំបន់អាហ្វ្រិកដែលវាចូលចិត្តរស់នៅក្នុងវាស្មៅលោកកៅអូម៉ាលីលោកបានបញ្ជាក់ថាការបញ្ជូនសត្វតោនេះមករស់នៅក្នុងម្ចាស់មណ្ឌលថែតមនឹងសង្គ្រោះសត្វប្រៃភ្នំតាមៅនេះគឺដើម្បីសត្វតោមួយក្បាលនេះបន្សំ នឹងការរស់នៅជាមួយនឹងប្រភេទសัตว์ដទៃៗទៀតឬសត្វតោបផ្សេងៗទៀតបើយោងទៅតាមផ្លូវច្បាប់ស្ដីអំពីព្រៃឈើទៅតាមមាត្រា96បានចែងថាជនណាដែលចិញ្ចឹមឬក៏បងកាត់ពូជប្រភេទសត្វព្រៃនៅក្នុងក្រុងចិត្តផុតពូជនឹងប្រភេទសត្វព្រៃនៅក្នុងក្រុងមានដោយគម្រោងជននោះនឹងត្រូវទទួលពិរនាជាអន្តរការបើពីរដ្ឋបាលព្រៃឈើ កើតជាទឹកប្រាក់ប្រមាណជា2ទៅ3ដងនៃតម្លៃវត្ថុតាមពុតប្រកាត់ដែលកំពុងមាននៅក្នុងទីសាហើយករណីនេះផងដែរគឺជាករណីមួយដែលធ្វើឲ្យមហាជនជាច្រើនบ่មានករណីភញាក់ប្រអល់មែនទែនហើយនឹកស្មានមិនដល់តរទៅសោះថាសតោមួយក្បាលដែលមានអាយុកាល18ខែត្រូវបាននៅលើជនជិតចិនដែលគាត់បានចិញ្ចឹម3បាច់ថៃរដ្ឋសារតាំងពីទួយក្រោចខ្មាសบ่យងទៅតាមការបញ្ជារបស់ជនជិតចិននោះ ហើយគាត់បញ្ជាក់រួចហើយថាតោនេះគឺនៅក្នុងមួយថ្ងៃវាត្រូវការស៊ីសាច់អស់ចំនួន6គីឡូគឺជាប្រភេទសាច់ស្អិនឆ្ងោអរុចនិងទឹកដោះគោនៅក្នុងមួយថ្ងៃ1គីឡូផងដែរដែលគាត់ចិញ្ចឹមឲ្យស៊ីរបស់ទាំងនេះហើយករណីនេះផងដែរយើងមានតែចាំមើលបន្តទៀតថាចំណាត់ការច្បាប់ក៏ដូចជាការលើកឡើងផ្សេងផ្សេងនឹងទៅជាយ៉ាងណាដូចចំណោព័ត៌មាននេះមានប៉ុណ្ណា តាមឱ្យចូលទស្សនានូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe ទាំងឡាយ